ឥឡូវនេះគណៈធម្មយាត្រារបស់ពុទ្ធិកបណ្ឌិតសភានៃសកលវិទ្យាល័យបញ្ញាសាស្ត្រកម្ពុជាបានធ្វើដំណើរមកក្រាបថ្វាយបង្គំនៅព្រះពុទ្ធបរិមាដ៏ធំបំផុតក្នុងពិភពលោកគឺនៅដំណាក់ថោងដែលបានកសាងព្រះពុទ្ធបរិមាចំនួន1ព្រះអង្គយ៉ាងធំហើយនៅខាងក្នុងនោះត្រូវបានតម្កល់ព្រះពុទ្ធបរិមានិងជាប្រជាដីនៅខាងក្នុងព្រះពុទ្ធបរិមាដែលមានចំនួន31ជាន់សូមពុទ្ធបរិស័ទទាំងអស់ជ្រះថ្លាអនុមោទនាការធ្វើដំណើររបស់គណៈធម្មយាត្រាបក្រតបាយបង្គំព្រះពុទ្ធបរិមាដ៏ធំអស្ចារ្យនៅនេះប្រទេសភូមាទានសូមអនុមោទនាសត្វយើងបានមកឡើងកាន់ចេតិយមួយដែលមានឈ្មោះថាស្អីទៅពេចបាត់ហើយដែលមានចេតិយមួយដែលតាំងនៅខាងក្រោមទីជើងភ្នំចេតិយពោធិថោងអញ្ចឹងគឺយិនញោមយើងកំពុងតែនមស្ការគោរពដល់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គទ្រង់ឈរហើយសូមឲ្យលោកគ្រូធម្មនន្ទជួយអធិប្បាយបន្តិចបាទចេតិយនឹងមានព្រះសម្មាសម្ពុទ្ធបាន1 31 31ជាន់ហើយក្នុង31ជាន់នៅជាន់ជាមួយធំបាទវាដូចបាត់ក្នុងខាងក្នុងធំហើយដល់ដល់ពុទ្ធបរិមាហើយក្នុងផ្លែយើងគេបានសំជាន់7ក្នុងបាទហើយបញ្ញាស័យស្អាតកន្លែងនឹងថាគួរឲ្យដល់ការកិរិយានមស្ការបាទលឹកតាមព្រះសម្មាសម្ពុទ្ធជាសំជាន់ពុទ្ធសាសនាបបារមាដល់ធម្មផលនៅក្នុងប្រទេសកម្ពុជាហើយនៅវិជ្ជាទីច្រើននេះយើងបានមកគ្រប់ផ្នែកវិទ្យាសាស្ត្រសុខោទនីសាធុសាធុសាអង្គពេសង្ឃាមមញ្ញសង្ឃិញ្ញអង្គរេនមោភិអមិហំនមការានោភិវេណហំស្វាសាទេឧបាទាវេអនេកាអន្តរាយាពេវិនាសន្តុទេសាតោសង្ឃោទេខញ្ញាបញ្ញាបញ្ញាសាធុពេសាអរិយធម្មសម្មាសម្ពុទ្ធវិជ្ជាចរណសម្បន្នោសុខតោលោកវិទូអនន្តរោបុរិយធម្មសារពិសង្ឃាទេវមនុស្សានំពុទ្ធោព្រះវិរិយាយាបុណ្យរូបੰសកលੰអតិយាសម្បត្តិសង្ឃោបុរាណជាតិព្រមទាំងប្រសារីរកទាននៃព្រះពុណ្ណមហាពោធិប្រំដៃពុណ្ណI don't know.
ปารมัยขันธ์ได้อุปปารมัยขันธ์ได้ปารมาตะปารมัยสังเวนาอุปปารมัยเวนาจึงนะสังฆัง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 สัง
โอปนายิโกปายจัตตังยะตนตวจนังจนกายมัยเชสังเตนะสังนะวิตินีจิตวามุนันโตตันเตยะสาภวะตุเมจะยมังกะเลียนิสัยจังวิหายมะติสังจะกวาตะเกตุวิอติยะปิโรเปตมะนังอะติอันตะภูตังปัญญาปะติปะจลตะจิตวามุนันโตตันเตจะสาภวะตุเมจะยมังกะเลียนิสัยตปะนันตะปุจจังวิปุจังมะรันตังตันเตนะเทระปุจจะเกณฑ์ตะเมียปะยันตะจะยมังโกสมสไรสุสไรกาเมียนพุทธบริษัทต่างกรุปกาลจังปวงสมอนโมตนีสาธุนพีวัยนะสุพุทธินพีวัยนะพีนพีวัยนะสุพีนพีวัยนะพีนพีวัยนะสิริสัตว์มีนดอยืนขย่มจังไรการมีนดอยืนขย่มจังไรดวงแหวนตะลองการจะดวงแหวนตะลองสาธุสาธุยามเมตรัยกลายเป็นสันสมทานเป็นความฝันสำเร็จยันรักนาอันนี้จะได้ตัวมันยังมาได้เลยทีเดียวที่รู้ว่าแรงเว้ยในขนมเป็นนี้ขณะทำเยตรายเงินบานเพื่อดำเนินเมื่อตุสนากลับไปบังคุมនៅប្រជេតដីដលបៃតាំងអំពីបរណកាលគឺនៅនឹងបាកាបាកានមានឈ្មោះថាជាសមុទ្រជេតដីពីព្រោះនៅក្នុងពិភពលោកនេះមានប្រជេតដីឯណាធ្វើច្រើនក្រៃលែងជាងប្រទេសភូមានេះទៀតឡើយសមុទ្រជេតដីមានអាយុកាលជាង 1,000 ឆ្នាំដែលមានអាយុច្រើនជាងប្រាសាទអង្គរនៃព្រះរាជាណាចក្រកម្ពុជាឬក៏មានអាយុបងចំនួន1សតវត្សសមុទ្រចេតដីគឺជាប្រជេតដីដ៏អស្ចារ្យដែលបានកសាងឡើងដើម្បីឧទ្ទិសថ្វាយចំពោះព្រះអរហន្តសម្មាសម្ពុទ្ធជាអម្ចាស់ជាពុទ្ធបូជាពីព្រោះបុគ្គលដែលគូដល់ប្រជេតដីមាន4ពួកគឺព្រះពុទ្ធនេះមួយព្រះបច្ចេកពុទ្ធនេះមួយសាវកដែលជាព្រះអរហន្តនេះមួយនិងស្ដេចចក្រពត្រាទាំងនេះគូដល់ប្រជេតដីជាធោបារហបុគ្គលព្រោះហេតុនោះប្រទេសភូមាជាប្រទេសដែលគោរពកាន់ព្រះពុទ្ធសាសនាតាមអំពីបុរាណកាលមកប្រជាជនភូមាក៏បានកសាងនៅប្រជេតដីដើម្បីឧទ្ទិសថ្វាយព្រះរតនត្រ័យប៉ុន្តែអ្វីដ៏ពិសេសក្រៃលែងបំផុតព្រះចេតិយដ៏ក្រៃលែងច្រើនមហិមាគឺនៅនឹងតំបន់បាកាតាំងពីបុរាណកាលមកដែលមានឈ្មោះថាជាសមុទ្រចេតិយតាំងអំពីសម័យរបស់ព្រះបាទអនុរាធិឬភាសាបាលីហៅថាព្រះបាទអនុរុទ្ធដែលបានជួបជាមួយនឹងព្រះថេរៈព្រះអរហន្តមួយព្រះអង្គហើយក៏មានសេចក្តីចាស់ថ្លាហើយក៏បានកសាងប្រជេតដីទុកជាទីសក្ការៈបូជាយ៉ាងច្រើននៃដែនដីប្រទេសភូមារហូតមកដល់សម័យបច្ចុប្បន្នដូច្នេះក្នុងវេលាឱកាសនេះគណៈធម្មយត្រាយើងបានមកទស្សនានៅព្រះចេតដីដ៏ច្រើននៃតំបន់សមុទ្រចេតដីគួរជាទីចាស់ថ្លាគួរជាទីស្ងប់ស្ងែងដ៏ក្រៃលែងបំផុតដែលមិនធ្លាប់បានឃើញប្រជេតដីដោយច្រើនយ៉ាងនេះតាំងអំពីសម័យមុនឬតាំងអំពីមុនមកគឺមានតែប្រទេសភូមាប៉ុណ្ណោះដែលជាប់កំពូលអេតតកៈខាងកសាងប្រជេតដីដ៏ច្រើនដើម្បីបូជាថ្វាយចំពោះព្រះអរហន្តសម្មាសម្ពុទ្ធជាអម្ចាស់សូមអនុមោទនា